សូមអនុញ្ញាតជម្រាបសួរប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះដែរយើងមានអត្ថបទព័ត៌មានថ្មីមួយដែលតេតតងទៅនឹងអតីតចរិតពិតរបស់កូនអ្នកស្រីត្រីដាណាឥឡូវក៏មកខាតពេលជួយយើងទៅលម្អិតនឹងតានានព័ត៌មានមួយនេះទាំងអស់គ្នាតែម្ដងអ្នកនាងត្រីដាណាតំលីពីអតីតចរិតពិតរបស់កូនស្រីថាជាក្មេងតើពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងថាកូនស្រីអ្នកស្រីត្រីដាណាជាក្មេងប្រភេទណាជាក្មេងឧស្សាហ៍
ហើយមានអ្នកស្រឡាញ់ម្ដងម្ចាស់ពេញនឹងមាននៅស្ពានប្រិបនៅដែលបងប្អូនជាច្រើនគោរពស្រឡាញ់ព្រោះតែគាត់ជាមនុស្សម្នាក់ដែលចូលចិត្តធ្វើបុណ្យដាក់ទានជួយដល់ជនទីទ័លក្រីក្រជុំនៅការលំបាកថែមទាំងជាបុគ្គលម្នាក់ដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅក្នុងបណ្ដាញសង្គមទង្វើដ៏ល្អនឹងជាមនុស្សដែលមានទឹកចិត្តសប្បុរសធម៌បែបនេះហើយទើបធ្វើឲ្យមហាជនគាំទ្រនិងស្រឡាញ់អ្នកនាងរហូតមក នៅឡែកកាលពីម្សិលមិញនៃនាងត្រីដាណាក៏បានទម្លាយពីចរិតពិតរបស់កូនស្រីរបស់ខ្លួនថាជាក្មេងស្លូតបូតទន់ទន់នឹងជាមនុស្សដែលឧស្សាហ៍ព្យាយាមរៀនសូត្រមិនដាលេងប្រដេផ្ដាសទើបធ្វើឲ្យនាងត្រីដាណាមានអារម្មណ៍ថាសប្បាយចិត្តពេលបានឃើញកូនស្រីល្អបែបនេះទោះបីជាឪពុកម្ដាយជាអ្នកលោកពេកក្តីតែកូនស្រីរបស់នាងមិនដែលធ្វើឲ្យព្រួយបារម្ភឬការទុកអ្វីនោះទេព្រោះតែកូនស្រីគឺជាមនុស្សល្អ ឧស្សាហ៍នៅក្នុងការរៀនសូត្រមិនដែលចេះទៀមទាអ្វីឬដាលែងធ្វើឲ្យឪពុកម្ដាយព្រួយបារម្ភឡើយក្នុងនាមជាឪពុកម្ដាយពិតជាមានមោទនភាពចំពោះកូនស្រីម្នាក់នេះខ្លាំងណាស់ចេះស្ដាយយកទៅតាមកណ្ដាលនៃ Facebook របស់លោកស្រីក៏បានបង្ហោះវីដេអូដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងដោយលោកស្រីបង្ហាញមុខមាត់កូនស្រីសំណព្វចិត្តដោយកូនស្រីចង់ឲ្យលោកស្រីទាំងឡានអនុគ្រោះមកគ្រឿងគ្រាន់ទៅប្អូនទៅសាលារៀនតែចេះស្ដាយលោកស្រីម៉ែជាទាំងឡានប្រភេទ Lamborghini Huracan ហើយឡាំបូគីនីយោរឹសមួយគ្រឿងនេះមានតម្លៃរហូតដល់50ម៉ឺនដុល្លារឯណោះការពីថ្ងៃម្សិលមិញនេះអ្នកនាងត្រីដាណាបានបង្ហោះសារថាមិនបាច់ក៏បានដែរដល់សួរច្រើនពេកថាចង់សូមអរព្រមមួយគ្រាន់តែប្អូនទៅសាលារៀនបងប្អូននេះហើយកូនស្រីរបស់ខ្ញុំមិនដែរចេះដាលេងទំនេរចូលចិត្តមើលយូធូបចូលចិត្តបច្ចេកវិទ្យាខ្លាំងណាស់អញ្ចឹងតែញ៉ាំមួយនេះវាត្រូវប៉ុនម៉ាច់តែម្ដងហើយណាត់គាត់ចេះគោរពចេះដឹងមិនចេះរកទេរៀនគឺដ
ខ្ញុំសូមអរគុណដល់អ្នកដែលបានស្ដាប់តែប៉ុណ្ណឹងសូមពុំឲ្យបងប្អូនទាំងអស់គ្នាជួយចុចឡាយ Subscribe រកគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា